បាទលើសេវាទៅហើយបាទចូលថ្នាក់រុញបន្តិចយកបានពីតែចេញក្រៅហើយអមួយបន្ទុកបានទៅខាងស្នងការខេត្តពោធិ៍សាត់បាទស្នងការខេត្តពោធិ៍សាត់បាទលើសេវាចេញពីកីឡាករសំនិមលបាទសំនិមលតើសំនិមលបាទចូលថ្នាក់ផ្ទះមួយពីកីឡាករខាងស្នងការនគរបាលខេត្តពោធិ៍សាត់បាទបន្ទុកបាននៅខាងពោធិ៍សាត់2-0បាទសេវាចេញពីកីឡាករសំនិមលនិមលណា Wow amazing what the spy អូយប្រិយមិនបាទក្របនេះញាក់សាច់តែម្ដងបាទញាក់សាច់តែម្ដងបាទអសិវ៉ាទៅហើយបាទចូលកញ្ញាបាទប៉ះឲ្យរុនសុកជារុនសុកជាឲ្យឆ្វេងសុផុនយកបានវិញបាទឲ្យរុនសុកជានេះចាក់ចូលយកបានមកវិញបាទឲ្យភាសាទៀតភាសាទៀតអូយជាប់បាត់ទៅហើយ4-0មិនគួរឲ្យជឿទៀតហើយ4-0មិនគួរឲ្យជឿទេអូឥឡូវមានការផ្លាស់ប្ដូរឬក៏យ៉ាងណាអត់ទាន់មានការផ្លាស់ប្ដូរទេបាទលេងបន្តទៀតបាទសំនីមុលបើសិនជាអត់ខូចសេវាទេបាទអែមស្នេហ៍ចេញក្រៅប៉ះបាត់ទៅហើយប៉ះបាត់ទៅហើយបាទប៉ះប៉ះរុនសុកជាបាទកន្លែងនេះរូបភាពយឺតសុកជាគាត់ឃើញទេបងប្អូននេះគាត់ឃើញអូយប៉ះស្មានបន្តិចបងប្អូនហើយប៉ះស្មានបន្តិច5-0មិនគួរឲ្យជឿទេបាទដោយការពិសិដ្ឋទី2អញ្ចឹងបាទការស្នងការភ្នំពេញគាត់លុត3-0 4-0មុនដែរឥឡូវនេះខាងពោធិ៍សាត់គាត់លុត5-0វិញបាទសេវាចេញពីសំនិមលនិមលចេញក្រៅបាទ1-5អូហូយ1-5ប្រិមិត្តបាទសេវាចេញពីកីឡាករបិចសុផុនបាទចូលថ្នាក់បាទប៉ះឲ្យឌូមីយកមកវិញបានផ្ទះមួយទៀតជាប់បាំងបាទប៉ះឲ្យស្ដាំប៉ះឲ្យស្ដាំវុនស៊ឺឡាងអូយបាទស៊ឺឡាងអូនណាមកគ្រាប់នេះ6-1បាទសេវាចេញពីកីឡាករវងផានិតចូលថ្នាក់លីប្រូអូចាប់សបាត់បានល្អទេវិលេបាត់ហើយបាទវិលេបាត់ហើយបាទបំពេញបំពេញបន្ទុក6-2បាទទៅហើយបាទចូលថ្នាក់បាទឲ្យឆ្វេងស្រុនមេឃអូយយកបានទេសាវុនសាវុនស្ដាយមែនទែនបាទគ្រាប់បាញ់មិញសាវុនបាទបន្ទុកបាននៅខាងពោធិ៍សាត់7-2បាទសេវាចេញពីកីឡាករលេខ7ភេងស្រុនមេឃបាទចូលថ្នាក់អោចមនុយកបានពីនិមលអោស្ដាជាប់បាំងធ្លាក់ចេញទៅក្រៅជាប់បាំងធ្លាក់ចេញទៅក្រៅហើយបាទសូមសម្រាប់បន្តិចសិនពីលោកគ្រូស៊ីមក្លោកខាងស្នងការរាជធានីភ្នំពេញអូហូយបងប្អូនហើយបាទអរគុណណាស់ប្រិមិត្តបាទឈីក្នុងឱកាសសម្រាប់នេះដែរសូមបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោធិបតីដែលបានផ្ដល់ការទុកចិត្តនិងឯកភាពឲ្យមានការរៀបចំការប្រកួតពានរង្វាន់សេនាតេជោសន្តិភាពនៅលើទឹកដីខេត្តបាត់ដំបងនេះកម្មវិធីនេះរៀបចំឡើងដោយឯកឧត្តមកែវផុងបាទជំនួយការផ្ទាល់សម្ដេចតេជោនិងជាប្រធានក្រុមសេនាសន្តិភាពបាទសេវាត្រៀមចេញពីកីឡាករខាងពោធិ៍សាត់បាទពោធិ៍សាត់ពោធិ៍សាត់ទៅឲ្យពោធិ៍សាត់បាទចំកដៃពិន្ទុបានទៅខាងស្នងការរាជធានីភ្នំពេញបាទសេវាចេញពីកីឡាករវ៉ុនមនោវ៉ុនមនោតែវ៉ុនមនោ ចំខ្សែចំហើយពិន្ទុបានខាងស្នងការរាជធានីភ្នំពេញបាទពិន្ទុបានទៅខាងស្នងការរាជធានីភ្នំពេញបាទសេវាទៅហើយពីអូយចេញក្រៅហើយចេញក្រៅហើយបាទពិន្ទុបានខាងស្នងការខេត្តពោធិ៍សាត់9ទល់នឹង4បាទសេវាចេញពីកីឡាករបាទស៊ីឡាងចេញក្រៅបាទពិន្ទុ5ទល់នឹង9បាទពិន្ទុប្រិមិត្ត5ទល់នឹង9សេវាចេញពីកីឡាករស្នងការភ្នំពេញពេជ្រសុវណ្ណពេជ្រសុវណ្ណបាទចូលថ្នាក់បាទឲ្យបាទដេញបាទឲ្យឆ្វេងស្ដាប់ចូលថ្នាក់ឲ្យនិមលយកបានឲ្យសុផនសុផនជាប់បាំងហើយពេជ្រសុផនពេជ្រសុផនអូយបាទសុផនហើយរូបភាពយឺតយឺតកន្លែងនេះបាទប៉ះដៃបន្តិចបាទសេវាចេញពីកីឡាករបាទកីឡាករបាទប៊ុនលៀបប៊ុនលៀបតែប៊ុនលៀបបាទប៉ះឲ្យណាបាល់ចេញបាល់ចេញហើយបាទបាល់ចេញបាទចេញឬក៏ចូលប្រិមិត្តបាទចេញឬក៏ចូលកន្លែងនេះរូបភាពយឺតយឺតយើងកំពុងតែបាទទាញយកកន្លែងដែលមើលទៅច្បាស់ចេញឬក៏ចូលបាទចេញឬក៏ចូលឥឡូវនេះបាល់សម្រាប់ថាឲ្យបន្ទុកខាងស្នងការរាជធានីហើយបាល់ចូលប្រិមិត្តពិន្ទុ6ទល់នឹង10យ៉ាងណាត្រូវការ4ពិន្ទុបន្ថែមទៀតដើម្បីតាមស្មើផលផានីតចូលកញ្ញាំអូយវងផានិតវងផានិតបាទវងផានិតឥឡូវនេះសុំបាល់ចេញមកគ្រាប់ទៀតហើយបាទបាល់ចេញចូលមកគ្រាប់ទៀតហើយបាល់ចេញចូលមកគ្រាប់ទៀតបាទបាល់ចេញឬក៏ចូលចេញឬក៏ចូលបាទបន្តិចទៀតប្រិមិត្តនឹងបានដឹងបកាសម្រាប់របស់មន្ត្រីអាជ្ញាកណ្ដាល Challenge បាទរងចាំបន្តិចបងប្អូនណាបន្តិចទៀតយើងនឹងដឹងហើយបាទបាល់បាទបាល់ចេញបាទបាល់ចេញក្រៅហើយបាទសេវាចេញពីកីឡាករខាងបាទស្នងការភ្នំពេញផលផលិតបាទចូលថ្នាក់ឲ្យណានិមល11ទល់នឹង7 សេវាចេញទៅពីពោធិ៍សាត់បាទប៉ះឲ្យឆ្វេងមនោមនោបាទកន្លែងនេះបាល់រៀងស្រាលស្រាលពីមនោប៉ុន្តែខាងពោធិ៍សាត់ខ្លួនឯងទេដែលបាទយកជើងក្រោមមិនបានបាទសេវាចេញពីកីឡាកររិស័យកែវបាទចូលថ្នាក់អោចណែជាប់បាំងហើយបាទសេវាចេញពីកីឡាកររិស័យកែវបាទចូលថ្នាក់ឌីណាបីហៀងប៉ាយស្ដាប់ណែបាទកីឡាកររូបណាមិញបាទភេងស្រិនមេបាទភេងស្រិនមេប្រិមិត្តភេងស្រិនមេបាទ12-9បាទសេវាចេញពីមូននិមលមូននិមលបាទចូលកញ្ញាំសាវិនបាទប៉ឲ្យមនោវ៉នមនោបន្ទូ10ទល់នឹង12 10ទល់នឹង12បាទសេវាចេញពីកីឡាករពេជ្រសុផុនពេជ្រសុផុនទៅខាងណាបាទសុផុនទៅហើយបាទចូលថ្នាក់ប៉ះឲ្យណែប៉ះដបូលហើយប៉ះដបូលហើយបាទដូច្នេះពិន្ទុបានទៅខាងពោធិ៍សាត់13ទល់នឹង10 13ទល់នឹង10បាទសេវាទី2វងផានិតចូលថ្នាក់របស់សុផុនអោណូចេញក្រៅហើយចេញក្រៅហើយបាទចាប់បាល់ប៉ះដៃបាល់ប៉ះដៃបាទសុំវីដេអូឆាឡែងមកទីសិនបាល់ប៉ះឬក៏មិនប៉ះបាទនេះមនោបាទលោតសំកាំងទៅប៉ះឬក៏អត់កន្លែងនេះបាទប្រិមិត្តបាទជាក្នុងឱកាសសម្រាប់បាទសុំវីដេអូឆាឡែងនេះដែរគឺបាទក៏សូមថ្លែងអំណរគុណទៅដល់ម្ចាស់សហការឧបត្ថម្ភគឺក្រុមហ៊ុនទឹកផ្លែឈើយូសក្រុមហ៊ុន City Rose ក្រុមហ៊ុន City Ride Import Export Co Ltd ក្រុមហ៊ុនគុតគង់បាទសម្លៀកបំពាក់កីឡា e-sport និងអរគុណដល់វិទ្យាស្ថានគ្រប់កុសលបាទជាតិខេត្តបាត់ដំបងបាទពិន្ទុ14ទល់នឹង10បាទចូលថ្នាក់បាទអោសុវ៉ាយកបានពីនេះមកឆ្លងមកវិញរាសីកែវបាទប៉ាឲ្យស្ដាមបោះបន្តិចយកបានមកវិញបាទអោជ្រុនមេបាទសុំតវ៉ាបាល់ប៉ះដៃបាល់ប៉ះដៃបាទសុំពិនិត្យវីដេអូឆាឡែងមួយទៀតសិនខាងពោធិ៍សាត់អូយប៉ះឬក៏មិនប៉ះប្រិមិត្តប៉ះឬក៏មិនប៉ះប៉ះឬក៏មិនប៉ះបាទអត់ប៉ះទេអត់ប៉ះទេបាទអត់ប៉ះទេប្រិមិត្តណាបាទ10បាទ11 14បាទសេវាចេញពីសាវុនបាទចូលថ្នាក់ប៉ះឲ្យណែវងបាទសំទោសពុនលៀបបាទពុនលៀបពុនលៀបគាត់ឡើងល្អណាស់ពុនលៀបប្រិមិត្តបាទសេវាចេញពីកីឡាករផេងស្រុនមេងបាទស្រុនមេងបាទចូលថ្នាក់បាទឲ្យមនោបាទចូលថ្នាក់ដែរប៉ុន្តែអត់នៅទេអត់នៅទេបន្ទុក12 15បាទត្រូវការ3បន្ទុកបន្ថែមដើម្បីតាមស្មើបាទខាងស្នងការទីភ្នំពេញ12 15បាទសេវាទី2វ៉នមនោ វ៉ាន់មនោបាទមនោទៅឲ្យមនោអត់ឆ្លងទេបាទអត់ឆ្លងទេប្រិមិត្តបាទសេវាចេញពីកីឡាករស៊ីឡាងបាទចូលថ្នាក់ណែផលផាលិតឡើងលឿនលឿនផលផាលិតបាទសេវាចេញពីកីឡាករលេខ16ពេជ្រសុវណ្ណពេជ្រសុវណ្ណផ្ទះស្រាលស្រាលចូលថ្នាក់និមលបាទឲ្យឆ្វេងសរុនមេហេងសរុនមេបាទល្អណាស់កីឡាកររូបនេះប្រិមិត្តបាទសេវាចេញពីកីឡាករបាទប៊ុនលៀបចូលកញ្ញាំសុវណ្ណឲ្យសុផនឆ្លងទៅវិញបាទវីរៈរិស័យកែវឲ្យមនោចូលថ្នាក់ផ្ទះមួយអូហូយបាទរូបភាពយឺតថ្នាក់ភេងសុនមេងផ្ទះបន្តិចបាទពីមេហៀងចូលបាត់ទៅហើយពិន្ទុ18ទល់នឹង13ពិបាកតាមបន្តិចបាទអរគុណណាស់ប្រិមត្តសូមសម្រាប់បន្តិចសិនពីខាងសំណងការបាទរាជធានីភ្នំពេញបាទជាក្នុងឱកាសនេះដែរខ្ញុំក៏សូមថ្លែងអំណរគុណដល់សហព័ន្ធកីឡាបាល់ទះកម្ពុជាដែលបានចូលរួមសម្របសម្រួលនៅក្នុងព្រឹត្តិការណ៍នេះអរគុណដល់ឯកឧត្តមអភិបាលខេត្តបាទអរគុណដល់លោកប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តនិងអរគុណដល់នាយកសាលាគរុកោសល្យខេត្តបាទរួមទាំងថ្នាក់ដឹកនាំពាក់ព័ន្ធទាំងអស់បាទអរគុណណាស់បាទសេវាត្រៀមចេញពីកីឡាករខាងបាទពោធិ៍សាត់ប៊ុនលៀបលេខ17ប៊ុនលៀបបាទលោកគ្រូខំសង្ហិនគាត់ថាសបាយសបាយបាទចូលកញ្ញាំបាទឲ្យអូយលងទឹកបាត់ហើយលងទឹកបាត់ហើយកន្លែងនេះបាទលងទឹកបាទសេវាចេញពីបាទចូលកញ្ញាំអោយមនុអត់ប៉ះទេលួចអូយបាទនិមលបាញ់មិញនិមលបាទបាទឲ្យមិត្តរួមក្រុមសិនទៅមិនអីនិមលបាទបាទ14 19ប្រិមិត្តបាទលោកគ្រូកំសង្ហិនគាត់ប្រាប់កូនក្រុមរបស់លោកថាមួយមួយមកសបាយសបាយបាទមួយមួយសបាយសបាយដល់មានការផ្លាស់ប្ដូរកីឡាកររិស័យកែវចេញជំនួសវិញដល់កីឡាករលេខ11យិនខេមរៈបាទសមាជិកពីអផានិតចូលថ្នាក់អូយនិមលអូយប៉ះដំបូលបាត់ទៅហើយប៉ះដំបូលបាត់ទៅហើយបាទប៉ះដំបូលបាត់ទៅហើយប្រិមិត្តបាទលើសមាជិកពីកីឡាករលេខបាទអូលេខ15មេហៀងបាទមេហៀងក៏ចេញក្រៅបាត់ដែរមេហៀងបាទពិន្ទុ15 20 15ទល់នឹង20បាទចូលថ្នាក់អោចណែយកអូយសុវណ្ណបាទសុវណ្ណបលោះបលោះបលោះដៃរបស់សុវណ្ណបាទរូបភាពយឺតៗនេះបាទស្រួលមេក៏ផ្ទះពីលោកបានបាទអូហើយសុវណ្ណខាងក្រោយគាត់ក៏ញ៉ាំអត់បានល្អអាចេញក្រៅបាត់ទៅហើយបាទសបាជាពីកីឡាករពេជ្រសុផុនបាទចូលថ្នាក់អោចណែភេងស្រុនមេអាភេងស្រុនមេគាត់ជាបាទជាប់រនាំងចេញក្រៅបន្ទូ22ហើយបាទភាគរយឈ្នះរបស់ស្នងការពោធិ៍សាត់គឺមានរហូតដល់ទៅ 99.99.99 ទៀតបាទចូលថ្នាក់ ប៉ះឲ្យឆ្វេឆ្វេជាប់បាំងយកមកវិញបានវីរៈឲ្យស្ដាំតូនទូចតូនទូចបាល់បាទសវ៉ាចេញពីកីឡាករលេខ24សុកមានសុកមានបាទសុកមានដល់សុកមានបាទចូលកញ្ញាំនិបុលដល់ឲ្យសរុនមេឃបាទយកបាន2សុផុនខេមរៈឲ្យឆ្វេវនមនោបាទវនមនោ18 22ពិន្ទុប្រិមិត្ត18 22តើស្រុងការរាជធានីក៏អាចតាមស្មើបានដែរឬទេបាទសវ៉ាទី2សុកមានចូលថ្នាក់អោស្រុនមេអូយបាទបងប្អូនហើយស្រុនមេគាត់លូតល្អមែនតើបងប្អូនបាទអញ្ចឹងហើយបានក្លឹបធំធំមួយចំនួនគាត់ចាប់អារម្មណ៍ទៅលើកីឡាករវ័យក្មេងរូបនេះបាទជាក់ស្ដែងនៅចូលលិចក៏បងប្អូនខាងកោះកុងក៏ខាងកោះកុងហើយបាទខាងខាងពិសេសនោះបាទឆ្លៃខាងពិសេសនោះពោធិ៍សាត់ចូលថ្នាក់អោណែជាប់បាំងណែន24សិតភ័ញបាត់ទៅហើយ24សិតភ័ញបាត់ទៅហើយបាទសេវាចេញពីបាទសមាជិកពីភេងសុនមេងសិតភ័ញបាទស្រុនមេចេញក្រៅបាត់ដល់ស្រុនមេងបាទមួយគ្រាប់ចុងក្រោយតើប្រាច់បានឬក៏បានគ្រាប់នេះរបស់ស្នងការខេត្តពោធិ៍សាត់19ទល់នឹង24យ៉ាងណាបាទមានឱកាសច្រើនណាស់បើសិនបើពោធិ៍សាត់ក៏ប្រាច់បានលើកនេះបាទវណ្ណូចូលថាអីយ៉ាចេញក្រៅបាត់ហើយ21 20សំទោស20 20ទល់24បាទសូមសម្រាប់បន្តិចសិនពីលោកគ្រូកមសិង្ហិនខាងពោធិ៍សាត់បាទប្រិមិត្តសេវាចេញពីខាងស្នងការរាជធានីភ្នំពេញមួយគ្រាប់ចុងក្រោយចេញក្រៅបាត់ហើយជ័យជំនះនៅសិតទី3បានទៅលើស្នងការខេត្តពោធិ៍សាត់បាទអរគុណច្រើន25 20